អ្នកសម្របសម្រួលរបស់ម៉ាឡេស៊ីបាននិយាយការពីថ្ងៃពុធទី7ខែកុម្ភៈនេះថារដ្ឋាភិបាលថៃនិងក្រុមឧទ្ទិមបៃខ្លួនមូស្លីមនៅភៀកខាងត្បូងប្រទេសថៃបានព្រមព្រៀងគ្នាជាគោលការណ៍បង្ហាញផ្លូវមួយដើម្បីព្យាយាមបញ្ចប់ការបះបោរដែលបានអូសបន្លាយអស់រយៈពេល20ឆ្នាំក្រុតឡៃរੂចិត្តដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវ យោងតាមទីភ្នាក់ងារសារព័ត៌មានAP បានបានដឹងថាអ្នកសម្របសម្រួលម៉ាឡេស៊ីលោកសាល់គីហ្វលីហ្សៃណាល់អាបៃឌិនបាននិយាយថាភាគីទាំងពីរបានបើកកិច្ចចរចារយៈពេល2ថ្ងៃនៅក្នុងរដ្ឋធានីគូឡាឡាំពួររបស់ប្រទេសម៉ាឡេស៊ីហើយនឹងជួបប្រជុំគ្នាម្ដងទៀតក្នុងរយៈពេល2ខែខាងមុខដើម្បីនិយាយលម្អិតពីផែនការសន្តិភាពលោកបានប្រាប់សន្និសីទសារព័ត៌មានមួយថាវាគឺជារបកកំហើញដ៏សំខាន់មួយបន្ទាប់ពីកិច្ចសន្ទនាត្រូវប
ប្រទេសម៉ាឡេស៊ីជាប្រទេសមួយដែលបានរៀបចំនិងសម្របសម្រួលកិច្ចពិភាក្សារវាងក្រុមបំបែកខ្លួនបារីសានរីវលូស៊ីណេសិនណលនិងរដ្ឋាភិបាលថៃតាំងពីឆ្នាំ2003ប៉ុន្តែយ៉ាងណាក៏ដោយលទ្ធផលផ្លែផ្កាអាចទទួលបានតែបន្តិចបន្តួចប៉ុណ្ណោះចាប់តាំងពីមានការផ្តាច់ខ្លួនពីសំណាក់ក្រុមសាសនាមូស្លីមជ្រុលនិយមបារីសានរីវលូស៊ីណេសិនណលក្នុងខែចំនួន3នៅភាគខាងត្បូងប្រទេសថៃកាលពីឆ្នាំ2004គេបានចាប់ទុកថាវាជាស